តិចលក់មិនដូរតែគុយគុយគុយយកមកចេញគេគេបែកបែក គឺមកអត់ នោះណាមិនយកតែឡើងទៅលើផុត មកមកមក ចេះរៀបសួរដោយបងមេភូមិគាត់បានរាយការណ៍ខ្ញុំហើយគាត់ថាចែមានជីវភាពខ្វះហើយនឹងខាតទៀតគាត់យកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋតែខ្ញុំក៏បានវល់ព្រះអង្គមកនេះព្រះអង្គចាំរដ្ឋការវត្តអូយប្រាស់គាត់លោកដែរគាត់បងដែរបាទហើយអ្នកស្រីណារីក៏លោកធានក្រុមការងារចុះមូលដ្ឋានភូមិទាននេះហើយនៅផ្ទះអ្នកឯង នៅម្នាក់ឯង អូមកនៅគាត់នៅណែ អប្តីធ្វើការ ងាយបាទអូនមកណា អូនមកខួប បាទមកខួបដោយសារការយកចិត្តទុកដាក់ពីលោកគ្រូមេភូមិហើយគាត់ក៏ជាប្រធានសាខាគណៈបកប្រជាជនដែរបាទហើយជាដល់បោះឆ្នោតដែរហើយចាំជួយបោះឲ្យគណៈបកប្រជាជនមកខ្ញុំក៏គណៈបកប្រជាជនដែរហើយគាត់ប្រធានសាខាគាត់យកចិត្តទុកដាក់ដល់កូនចៅរបស់ភូមិដែរតែនៅគឺគូនេះក៏បានរាយការណ៍ដល់ខ្ញុំភ្លាមភ្លាមខ្ញុំមកភ្លាមអត់បងអីតែផ្សាយអត់ទេតែដល់នឹងអរគុណហើយហើយថវិកានេះបាន30000ជួយឲ្យសម្រាប់មួយចំនួននេះបងសម្រាប់ជននិងបងអង្គបាទ ខាងវត្តអូបៃតដែលបានយកចិត្តទុកដាក់ដល់ប្រជាជនដែលខ្វះខាតណាមានអរគុណដែលយកចិត្តទុកដាក់ដល់ប្រជាជន បាទបាទអរគុណច្រើន